ជួបទឹកជួបព្រែកកំពីទាក់ទាញទេសចរមូលមីដែនទីអេកូទេសចរខំអានភិរិយសັດសោតទន្លេបានល្អប្រចាំទឹងដៅទេសចរដែលជួជំរុញលើកស្ទួយនំសំបុកសំពណ៌កាលៃព្រៃល្អកោះត្រង់កបដៅបបវិញហៀសសមួយរយព្រះវិញហៀកប់ជ្រុកក្នុងកាំងសិនតែមួយចាតីក្រពុំជោគអើយជួយថាអ្នកដំណើផងបាទសូមគោរពនិងជម្រាបសួរទស្សនិកជន Fresh You ជាទីមេត្រីខណៈនេះដែរក្រុមការងាររបស់យើងបានមកដល់មន្ទីរទេសចរខេត្តក្រចេះបានដើម្បីជួបសម្ភាសជាមួយលោកជួបរតនាដែលជាប្រធានមន្ទីរទេសចរថ្មីនៃខេត្តក្រចេះចង់ដឹងអំពីព័ត៌មានមួយចំនួនដែលពាក់ព័ន្ធនឹងវិស័យទេសចរនៅក្នុងខេត្តក្រចេះយើងនេះបាទជម្រាបសួរលោកប្រធានមន្ទីរបាទបាទលោកប្រធានមន្ទីរឃើញថាបេសកកម្មយើងជាប្រធានមន្ទីរថ្មីនៃខេត្តក្រចេះនេះប្រហែលខែមកហើយតើតើយើងបានចុះទៅដល់កន្លែងណាខ្លះហើយពាក់ព័ន្ធនឹងកន្លែងទេសចរនៅក្នុងខេត្តយើងបាទអរគុណបាទយើងខំសូមអរគុណទៅដល់ក្រុមការងារ Fresh News ដែលបានឆ្លៀតពេលវេលាមានតម្លៃដើម្បីរៀបចំបទយកាស្ដីពីការរៀបចំនៃយើងហៅថាគុំទេសចរគុំទេសចរបាទក្នុងខេត្តកញ្ចេះយើងនេះដែរបាទហើយជារួមទៅខ្ញុំបានមកកាន់ដំណែងជាប្រធានទីទេសចរនៃខេត្តចេះនេះបានជាង2ខែមកហើយបាទមកហើយទេហើយកន្លងមកនេះនៅក្នុងរយៈពេលជាង2ខែនេះអំទីទេសចរខេត្តកញ្ចេះមិនត្រឹមតែរូបខ្ញុំផ្ទាល់ទេយើងមានសហការីយើងដែលគាត់នៅទីនេះស្រាប់បានសហការជាមួយគ្នាយ៉ាងជិតស្និទ្ធហើយយើងបានចុះទៅដល់រមណីយដ្ឋានទេសចរមួយចំនួនច្រើនដែរហើយបាទនៅក្នុងនេះជារួមយើងបានទៅដល់រមណីយដ្ឋានជាពិសេសនៅទូនមុខក្រុងកញ្ចេះយើងតែម្ដងគឺរមណីយដ្ឋានអេកូទេសចរកោះត្រង់កោះត្រង់បាទនៅទីនេះជាសហគមន៍អេកូទេសចរដែលបានរៀបចំឡើងដើម្បីជំរុញទៅលើការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននៅក្នុងសង្កាត់កោះត្រង់នេះដែរហើយក៏ដូចជាកិច្ចការពីអភិរក្សទិន្នធម្មជាតិនៅលើកោះនោះតែម្ដងហើយក្រុមការងារទីទេសចរយើងក៏បានចុះទស្សនកិច្ចផ្ទាល់ទៅដល់យើងហៅថាទៅលើគម្រោងរៀបចំសហគមន៍អេកូទេសចរព្រៃជីមៀងនៅស្រុកស្នួលខេត្តកញ្ចេះបាទព្រោះនៅទីនោះយើងបានធ្វើការសហការជាមួយដៃគូអង្គការក្រៅរដ្ឋាភិបាលមួយដើម្បីលើគម្រោងរៀបចំសហគមន៍អេកូទេសចរព្រៃជីមៀងព្រៃជីមៀងនៅស្រុកស្នួលខេត្តកញ្ចេះខេត្តកញ្ចេះបាទក្រូចថ្លុងកោះត្រង់ក្រឡានថ្មក្រែបានឆាញ់ម្លេះទេសួនស្នេហ៍ថ្មបាំងចាំចូលសហគមន៍ទេសចរអភិវឌ្ឍល្អក្នុងបេះដូងអនាម័យសេវាល្អផងតម្រង់ទស្សនៈវិស័យបន្តមកទៀតនៅក្នុងដំណើរពីស្រុកស្នួលតាមផ្លូវជាតិលេខ7មកដល់ខេត្តកញ្ចេះនេះយើងមានរមណីយដ្ឋានមួយទៀតនៅក្នុងឃុំខ្សឹមនៅស្រុកស្នួលដូចគ្នាយើងហៅថារមណីយដ្ឋានធម្មជាតិតាប្រុងតាប្រុងបាទនៅក្នុងរមណីយដ្ឋានធម្មជាតិតាប្រុងនេះគឺជាយើងហៅថាជាស្ទឹងណាជាស្ទឹងបាទជាធម្មជាតិបាទយើងហើយក៏ជាកន្លែងតាក់ទាញដែលភ្ញៀវទេសចរក៏អាចទៅសម្រាប់លំហែលេងទឹកកំសាន្តនៅទីនោះផងដែរអូមានទឹកលេងកំសាន្តបាទទឹកលេងកំសាន្តនៅ
ទីនោះប៉ុន្តែយើងមិនទាន់បានរៀបចំបានល្អប្រសើរឡើយទេតែជាហេតុត្រូវក្រុមការងារយើងចុះទៅផ្ទាល់ដើម្បីសិក្សារៀបចំផែនការអភិវឌ្ឍនៅរំថានេះឲ្យកាន់តែល្អប្រសើរតាមទីជាទេសចរបានបន្ថែមទៀតក្រៅពីនោះយើងក៏ខ្ញុំបានផ្ទាល់ក៏បានដឹកនាំក្រុមការងារចុះទៅដល់រំថានអេកូទេសចរកោះ30កោះ30ជារំថានអេកូទេសចរថ្មីដែលរៀបចំឡើងក្រោមកិច្ចសហការរបស់ទីទេសចរខេត្តក៏ដូចជាអង្គការ NTFPP និង WWF ចឹងយើងសហការជាមួយអង្គការអន្តរជាតិទាំងពីរនេះដើម្បីបង្កើតជាសហគមន៍អេកូទេសចរនៅក្នុងឃុំអូក្រៀងឃុំអូក្រៀងឃុំអូក្រៀងខេត្តកោះចេះយើងនេះតែម្ដងបាទហើយនៅទីនោះអ្វីដែលជាសក្តានុពលដែលយើងបានចុះទៅឃើញជាក់ស្ដែងនៅក្នុងសហគមន៍អេកូទេសចរកោះ30នោះយើងឃើញថាដោយសារនៅទីនោះជាតំបន់ការពារបាទអញ្ចឹងមានសហគមន៍ព្រៃឈើមានសហគមន៍នេសាទដែលប្រជាជនបានចូលរួមជាសហគមន៍ដើម្បីការពារធនធានធម្មជាតិទាំងអស់នោះរួចទៅហើយអ្វីដែលយើងធ្វើយើងគ្រាន់តែរៀបចំចងក្រងប្រជាសហគមន៍ដែលមានស្រាប់នៅទីនោះដើម្បីឲ្យគាត់បម្រើការងារនៅក្នុងវិស័យទេសចរផ្ដល់សេវាបន្ថែមទៅដល់ភ្ញៀវទេសចរបន្ថែមទៀតនៅក្នុងសហគមន៍អេកូទេសចរកោះ30បាទដើម្បីរកបំរៃពីវិស័យទេសចរថែទៀតមិនទាញចំណូលបន្ថែមទៀតឬពុជីភាពនៅទីនោះបាទបាទហើយក្រៅពីនេះយើងក៏បានទៅដល់រួមឋានយើងហៅថាសហគមន៍អេកូទេសចរកោះផ្ដៅកោះផ្ដៅបាទសហគមន៍អេកូទេសចរកោះផ្ដៅនេះគឺស្ថិតនៅក្នុងភូមិកោះផ្ដៅស្រុកសំបូរខេត្តកោះចេះបាទអញ្ចឹងយើងទៅដល់រួមឋានវត្តសរ100យើងឆ្លងដល់ប្រហែលជា5នាទីហើយយើងអាចទៅដល់រួមឋានទេសចរកោះផ្ដៅតែម្ដងហើយអ្វីដែលនៅជាសក្តានុពលតាក់ទាញនៅក្នុងរួមឋានអេកូទេសចរកោះផ្ដៅនោះយើងឃើញថាមាននៅទីនោះក៏មានលំសោផងដែរលំសោមានលំសោនៅទីនោះមានសត្វផ្សោតប្រហែលជា15ក្បាលនេះវាតាមរបាយការណ៍របស់អង្គការ WWF អញ្ចឹងទេភ្ញៀវទេសចរគាត់អាចទៅទស្សនាផ្សោតនោះហើយអ្វីដែលជាគម្រោងសហគមន៍បង្កើតនៅក្នុងសហគមន៍អេកូទេសចរកោះផ្ដៅគឺយើងបានតាក់ទាញភ្ញៀវទេសចរបែបស្ម័គ្រចិត្តបាទដែលជាភ្ញៀវទេសចរអន្តរជាតិបែបស្ម័គ្រចិត្តតាមរយៈគម្រោងរបស់អង្គការ CRDT របស់ខេត្តកោះចេះតែម្ដងបាទអញ្ចឹងកន្លងមកគឺមានទេសចរជាច្រើនគាត់អញ្ជើញទៅចូលរួមសកម្មភាពជាមួយពជាសហគមន៍នៅក្នុងសហគមន៍អេកូទេសចរកោះផ្ដៅដូចជាការរៀបចំធ្វើទំមន់ធំទាជួយធ្វើកសិកម្មដំណាំបន្លែសង់ផ្ទះហើយផ្សេងផ្សេងជាងទៅបាទនេះគឺជាសកម្មភាពមួយចំនួននៅក្នុងសហគមន៍ពោធិ៍សាត់កោះផ្ដៅក្រៅពីនោះជារំឋានដែលយើងមានស្រាប់រួចហើយក៏ដូចជាវត្តសោម100ណាចាត់ដីនឹងកំពង់ឈូកណាបាទមានជាភ្នំហើយនៅតាមបណ្ដោយមាត់ទន្លេនេះយើងមានរំឋានទឹកជូកម្ពីណាយើងមានលំសោកម្ពីមានរំឋានភ្នំប្រវត្តិសាស្ត្រភ្នំសំបុកភ្នំបាទអញ្ចឹងទាំងអស់នេះសុទ្ធតែជាសក្តានុពលតាក់ទាញទេសចរដែលមាននៅក្នុងខេត្តចេះជួប្រែកកំពីទៀទៀងទេសចរមូលមីដែនទីអេកូទេសចរខំអានភារៈសັ້ງសោតទន្លេបានល្អប្រចេញទឹងដៅទេសចរដែលជួជំរុញលើកស្ទួយនំសំបុក
អ្វីដែលខ្ញុំខិតខំយកចិត្តទុកដាក់ក្នុងនាមជាប្រធានទីតេជោថ្មីជាមួយសហការីយើងនៅទីនេះគឺយើងធ្វើការស្របទៅតាមគោលនយោបាយរបស់ក្រសួងទេសចរដែលបានដាក់ចុះស្ថិតនៅក្នុងគោលនៅក្នុងទិដ្ឋៅអត្ថភាពមួយនោះយើងហៅថាជាការធ្វើពិពិធកម្មផលិតផលទេសចរបានក្នុងការធ្វើពិពិធកម្មផលិតផលទេសចរនោះគឺយើងសម្លឹងទៅមើលធនធានសក្តានុពលនិងតំបន់ភូមិឋានដែលយើងមានស្រាប់ណាបន្ទាប់មកទៀតយើងធ្វើវាកាន់តែល្អប្រសើរឡើងទៀតជាមួយឧទាហរណ៍ថានៅក្នុងភូមិឋានទេសចរកោះត្រង់អញ្ចឹងបច្ចុប្បន្នយើងមានសេវាមួយចំនួនណាដូចជាការសេវាដឹកជញ្ជូនសេវាស្នាក់នៅហូបចុកសេវាកម្សាន្តណាក៏ដូចជាឆ្នេរខ្សាច់តែយើងគួរតែធ្វើអ្វីបន្ថែមទៀតដើម្បីឲ្យរូបថានេះវាកាន់តែតាក់ទាញបន្ថែមបាទហ្នឹងថាធ្វើឲ្យវាមានភាពតាក់ទាញកាន់តែល្អប្រសើរជាងមុនហើយក៏ដូចជាធ្វើការសិក្សាក៏ដូចជាបង្កើតរូបថានថ្មីថ្មីបន្ថែមទៀតបាទអញ្ចឹងយើងសិក្សាទៅលើសក្តានុពលដែលយើងមានស្រាប់ធ្វើវាកាន់តែល្អប្រសើរហើយយើងបង្កើតសក្តានុពលតាក់ទាញថ្មីថ្មីទៀតបាទអញ្ចឹងករណីដែលយើងធ្វើការឲ្យស្របតាមគោលនយោបាយនេះហើយនទីទិសយោឬជាសហការីឬភីគីពាក់ព័ន្ធខេត្តចេះយើងរួមគ្នាបង្កើតពង្រឹងអាចាស់បង្កើតថ្មីបាទអញ្ចឹងយើងជឿជាក់ថាយើងនឹងអាចតាក់ទាញជីវទិសយោឲ្យមកកាន់ខេត្តចេះយើងបានកាន់តែច្រើនបន្ថែមទៀតបាទបាទបាទឃើញធ្លាប់តែលើថាខេត្តចេះខេត្តចេះមិននឹកស្មានមិនមានណាផលិតផលទេសចរច្រើនដល់ផ្នែកនេះទេបាទជាទេសចរខ្លះគាត់មិនទាន់ដឹងទេប៉ុន្តែខ្ញុំឃើញថានៅពេលដែលគាត់ស្ដាប់ប្រសាសន៍លោកប្រធានទីទេសចរថ្មីនឹងទៅគាត់នឹងបានយល់ច្បាស់អំពីកន្លែងទេសចរថ្មីថ្មីបន្ថែមទៀតបាទហើយកន្លែងទេសចរដែលមានស្រាប់នោះគឺយើងនឹងមានផែនការរៀបចំមកកាន់តែល្អប្រសើរកាន់តែមានភាពទាក់ទាញបន្ថែមទៅទៀតបាទទាក់ទាញទេសចរមូលមីដែនទីអេកូទេសចរខំអានភារៈសត្វសោតទន្លេបានល្អក្រចេះទឹងដៅទេសចរតែជួជំរុញលើកស្ទួយនំសំបកសំពណ៌កាលៃព្រៃល្អកោះត្រង់កបដៅបបវិញហៀសសរ100ព្រះវិញហៀកមួយវិញទៀតលោកប្រធានមន្ត្រីទេសចរដោយសារតាយើងចេះតែមានកំណើនប្រទេសកម្ពុជាយើងចេះតែមានកំណើនទេសចរច្រើនហើយហើយយើងក៏ចង់ខេត្តកោះចេះយើងក៏ចង់ទាក់ទាញឲ្យមានកំណើនទេសចរច្រើនដូចខេត្តដទៃទៀតដែរអញ្ចឹងលោកមានការអំពាវនាវយ៉ាងណាខ្លះទៅដល់ភ្ញៀវទេសចរជាតិក្រៅជាតិបាទជាចុងក្រោយនេះខ្ញុំបាទសូមអំពាវនាវទៅដល់ភ្ញៀវទេសចរជាតិនិងជាអន្តរជាតិទាំងអស់សូមចាំបារម្ភមកទស្សនានៅក្នុងខេត្តកោះចេះរបស់យើងព្រោះនៅក្នុងខេត្តកោះចេះរបស់យើងនឹងមានយុទ្ធសាស្ត្ររបស់ភ្ញៀវទេសចរយើងធ្វើយ៉ាងណាជំរុញខេត្តកោះចេះយើងឲ្យក្លាយទៅជាយើងហៅថា secondary destination គោលដៅទី2បាទហើយគោលដៅទី1ភ្ញៀវគាត់អាចទៅមើលតំបន់សៀមរាបអង្គរណាឬក៏តំបន់ឆ្នេររីទីភ្នំពេញហ្នឹងគោលដៅទី1សំខាន់បាទអញ្ចឹងខេត្តយើងទីយើងហៅថា secondary destination ជាគោលដៅទី2បាទអញ្ចឹងយើងធ្វើយ៉ាងណាតែភ្ញៀវគោលដៅទី2ជាពិសេសភ្ញៀវទេសចរអន្តរជាតិអន្តរជាតិបាទព្រោះនេះនៅខេត្តកោះចេះយើងមានចំណោមសហយកម្មនិងចំណោមប្រវត្តិសាស្ត្រមួយចំនួនដែលបន្សល់ពីនៅមុនមកបារាំងបាទអញ្ចឹងគេយើងអាចតាក់ទាញទេសចរដែលគាត់អាចមកទស្សនានៅស្ថាបត្យកម្មទាំងអស់ហ្នឹងហើយបូកផ្សំជាមួយនឹងធនធានធម្មជាតិបូកផ្សំជាមួយនឹងជីវភាពនៅសហគមន៍បន្ថែមទៀតបាទដែលនៅទីនេះនៅក្នុងរដូវប្រាំងអញ្ចឹងទឹកស្រកទៅបានបង្កើតជាយុទ្ធសាស្ត្រទេសចរផ្សេងៗដូចជាបានដឹកឡើង
មុននឹងបាទប៉ុន្តែនៅក្នុងរដូវវិសាក៏យើងនៅតែមានសក្តានុពលតាទីវិទ្យុសោដែរដូចជាវិទ្យុសោគាត់មើលមុំសោកម្ពីបាទហើយវិទ្យុសោគាត់ទៅទស្សនាភ្នំសំបុកបាទចឹងគាត់ឡើងទៅលើភ្នំសំបុកគាត់អាចមើលឃើញតែយើងហៅថាទេសភាពនៅរដូវវិសាទាំងមូលក្នុងខេត្តចេះតែម្ដងបាទបូកសំជាមួយផ្ទៃទន្លេមេគង្គយូរទៅបាទហ្នឹងជាការតាក់ទាញមួយដែរហើយគាត់អាចជឿទៅទស្សនានៅវិហារវត្ត100និងឋានមួយចំនួនប្រធានទៀតនៅក្នុងរដូវវិសាប៉ុន្តែនៅក្នុងរដូវប្រាំងក្នុងសំបុកបែបតែម្ដងទៅលើរបងរំថាហើយមានច្រើនខ្ញុំបានតាមមុនបាទបាទបាទអរគុណច្រើនលោកប្រធានទីតិចចំពោះការផ្ដល់បងអផ្ដល់កិច្ចសម្ភារឲ្យអង្គភាពព័ត៌មាន Fresh New ពាក់ព័ន្ធនឹងវិស័យទេសចរនៅក្នុងខេត្តក្រចេះភាគឦសាននៃប្រទេសកម្ពុជាយើងនេះបាទអនាម័យសេវាល្អផងតម្រង់ទស្សនៈវិស័យសាសាមគ្គីសំថ្មីដីក្រចេះក្រុងអំណោយជូនមីងប្អូនដងបេះដូងសម្ដេចនៃជូននឹងលោកជំទាវតែងប្រិនបណ្ឌិតបណ្ឌនីចិត្តល្អដឹងគុណគ្រប់អាជីវកម្មជូនពរសម្ដេចនឹងលោកជំទាវ